បើមែនហ្នឹងបងតាមត្រនឹងជួចចិត្តមើលណាស់តែឥឡូវនេះឆ្ងាយពេកដល់ថ្ងៃនេះអូចាបងមើលតាមអនឡាញអញ្ចឹងបងបងបងដល់អត់បានឡាយពេកជួយឡាយពេកម្នាក់មួយដើម្បីវីដេអូក្រោយក្រោយក៏បានឃើញទៀតស្រីបងថាមិនសួរអងឲ្យឡើយហើយសំដីយូរពេកសាច់រឿងដល់ពេលអញ្ចឹងទៅថាមឡាយឲ្យបងប្អូនក៏បានមើលហ្នឹងណាបើខ្ញុំទៅដល់គេទៅអត់មានតែគេកាន់ឡាយអត់មានតែគេកាន់ឡាយឲ្យបងប្អូនគាត់បានមើលហ្នឹងណាព្រោះអីអ្នកខ្លះបងប្អូនខ្លះគាត់នៅឆ្ងាយឆ្ងាយអត់បានមើលផ្ទាល់ទេបងប្រុសបងបើជួយយកមកចាញ់រួមតាមតំបន់ណាបងតាមទៀតតាមឆ្ងាយបងតែចង់បានលខោនយកទៅសម្ដែងបងចាតមកពេជ្រឬមួយក៏ខលតាមលេខទូរស័ព្ទ0978878003012783ដើម0978878003ដើមបងចាស្អាតអរគុណអូយឡើងស្អកកនេះមួយហើយចាចាសុំគេមុនហើយម៉ោង 12:30 ហើយចាអរគុណច្រើនអរគុណបងបងសម្រាប់ការទស្សនាសម្រាប់ការជួយចិត្តណាបាយខ្ញុំចូលឆ្ងាយពេកចាអត់អីទេមើលតាមឡាយបានដាច់ម្ដងទៀតចាអូខ្ញុំអត់តន់ដឹងផងបងសុំមើលចាម្ដងទៀតមកចាបានគូណាចាណាគូណាចាជួយទាញកាមេរ៉ាឲ្យចិត្តបន្តិចបងចាបានបងបងយើងនឹងចំណងជើងហើយចាអចំណងជើងអើយចាំផ្លិចចាំតិចបងចាំតិចអឺបាក់ចៃចំណងជើងឲ្យគេផ្លិចទៀតណាបាញ់សវណ្ណច័ន្ទមរកតស្អាតអរគុណចាលេងនៅស្វាយរៀង
បានឲ្យទឹកឲ្យម្ដងមើលស្រែទឹកនេះសំខោខ້ອຍហ៎ហាលេណណាចាលេនៅស្វាយៀងបានរងហើយចូលឆ្នាំនឹងចាអត់ដឹងបងហូហែហូហែរហូតនឹងបងអើយអាអរគុណដែលជួយស្ទះហើយពេលនេះងួយនេះហើយខ្ញុំចេញមុនហើយចំណាំងល្អគ្រប់គ្រប់គ្នាណាបាយបាយជូនណាចាអរគុណច្រើនបងអរគុណជួយលីអរគុណបងអរគុណសម្រាប់ការទស្សនាអូយអរគុណលោកលោកស្រីតាក់ណាស់កពុកហើយមកសាក់ខ្លាញ់ណាស់អរគុណចាបងស្រីតួអីចាលេងតួឯងបងហេឡូចាំប្រុសនេះលាឡាណាចាំអហូបបកាសមួយទៅដើម្បីកុំឲ្យងងុយចាអត់អីទេអីលុយច្រើនណាស់មានអីទេម
អ្នកឡាយតិចមកអានឹងហួយគេហើយចាបាននេះអ្នកឡាយនេះបងអូនអ្នកឡាយឯងបងអូនអ្នកឡាយជូតណាស់បានស្អាតណាស់អរគុណអូមើលណាស់ចាយអរគុណលេងទេកំខាំងណាចាអត់អីទេបងអត់ខឹងទេអរគុណបងWhoa!
គាត់ចាគាត់ទួម៉ែបងកំពុងទស្សនាអរគុណសាលាសិល្បៈខោនខ្មែរចាអរគុណច្រើនបងអរគុណដល់បងប្អូនទាំងអស់គ្នាដែលស្រឡាញ់វប្បធម៌ខ្មែរយើងអរគុណសម្រាប់ការ share សម្រាប់ការ like សម្រាប់ការ like ពេកអរគុណមែនតើកាលណាចាញ់តួអូនឯងនឹងចាបងស្រីប្រហែលជាមើលមកហើយនៅរៀងខ្លួនណែនឹងព្រោះអីតួតោះតែតួតោះតែតួតួមិញនឹងធំបានចេញខ្ញុំបានចេញតួខ្ញុំចាប់ដេចគុណបងហើយម៉ោងប្រហែលបានតួហើយស្អីដាច់ទៅចាបាយជាមត់សវ័កខ្ញុំមកទៀតហ៎តោះតែតួបងប្រុសមិញហ្នឹងអើយធំទៅពេកអញ្ចឹងបានតួប្អូនហ្នឹងចេញចាំមើលអ្នកតួអ្នកឡាយឡើងលេងងើយហើយចាំមើលតោះតែបានចាអរគុណអរគុណបងអីហូបនោះចៅវិញទៅបាក់អីគិតថាដាក់ហ្នឹងពីរមអូយបាច់បានផឹកទឹកទេអត់មានអីដាក់ពុកឯងត្រូវមកផឹកទឹកពីបាទពីការពេលបាទរបស់អត្តមាគាត់ធ្វើជាផ្នែកទៅរបស់នេះ